្រាយយើងបងបានដឹងកណ្ដឹងទៅចុះនៅវត្តខ្នោណាឥឡូវយើងមកមកចុះនៅវត្តនេះបងមកចុះនៅវត្តហ្នឹងណាអូយាយអាហ្នឹងគេហាគេញោមអញ្ចឹងចាចាំខ្ញុំដែរអត់ទេញ៉ាំហើយនឹងធ្វើជាហួយក៏បានហ្នឹងគេថាអីជាហួយអីផ្អែមផ្អែមផ្អែមប្រាប់យើងយើងទីនៅមុខសាអូស្អីហ្នឹងអានេះយកនឹងធ្វើចឹងអានេះអាចាយើងសែងនេះញ៉ាំនេះសែងឥឡូវយើងនៅចិត្តដាក់ឡើងមកអឺដើរទៅវានឹងចិត្តទេយើងទៅទៅចុះឲ្យហើយហ្នឹងមកកុំឲ្យពិបាកបាទខាងបងនឹងចុះឈ្មោះចោលប្រហែលអ្នកបងអ្នកគ្រប់យុទ្ធបងហើយឈ្មោះញ៉ាំអូចុះបីអ្នកបាទមានតាក់ជាបានអស់ហើយអឺបើមានដូចថាគាត់ហ្នឹងកើតឆ្នាំ1999ឃើញ1999ហ្នឹងយើងចង់និយាយថាខែ6ថ្ងៃ5ទៅចុះជួបបានបាទអញ្ចឹងក៏បានថ្ងៃ3ក៏បានថ្ងៃ2ក៏បានអញ្ចឹងលើសហ្នឹងអត់បានទេអញ្ចឹង3អ្នកដែល3អ្នកដែលចុះមកឆ្លោះសិនមានកាក់តាក់បានអស់ហើយបងណាបាទបាទបើសិនជាមានណាអត់មានអីប្រាប់ខ្ញុំនឹងជួយខ្ញុំជួយសម្បួលធ្វើឲ្យណាអត់ទេអត់មានទេចេះទៀតបើគិតបើនឹងហ្នឹងហ្នឹងអាហ្នឹងគេបញ្ជាក់ហ្នឹងហ្នឹងណូប៉ុន្តែយើងទៅធ្វើបងដើម្បីបានអ៊ំបានជួយទៅបោះឆ្នោតទៅមកឆ្នោតណាអ៊ំចាគាត់ទៅទៅគាត់ទៅបាទនេះចិត្តនេះទេឡើងអត់រួចអូបាទបាទប៉ុណ្ណឹងហើយណាណាបាទទាំងអស់គ្នាបាទចុះពីកាថាវ៉ាញ៉ែហ្នឹងណាគាត់ប៉ុនមានបានទៅទេតោះទៅបានដល់យើងទៅដល់វត្តនោះវត្តនេះចុះបានណាលោកវត្តនេះវត្តនេះចុះតែមួយផ្លើនេះអត់យូរប្រហែលជា5 10នាទី10នាទីហើយទៅឯងមួយថ្ងៃមកនេះមួយថ្ងៃគេនឹងប្រាប់ឲ្យទៅឯងគាត់ធ្វើណាគាត់ធ្វើនោះវត្តអឺមានថតទេមានថតថតក្នុងកុំព្យូទ័រថតឯងបដិបិដៃនៅអូចាំហើយបាទអរគុណអញ្ចឹងហើយបាទបាទអន្តរាគឺមកដល់ឆ្នេរអង្កោកន្លែងភូមិទេសាទនេះក្បែរនឹងវត្តដែលជួបឆ្នោតនេះគឺដើរតាមផ្ទះរបស់ដោយសារការធ្វើតាមមីក្រូវាជាសាសារៀបរៀងពីអាធរអញ្ចឹងយើងដើរទៅតាមផ្ទះហ្មងឥឡូវគឺដើរតាមផ្ទះបាទដើម្បីណែនាំសកម្មភាពឲ្យប្រជាពលរដ្ឋគាត់ដឹងអំពីវិធីជួបឈ្មោះបោះឆ្នោតបាទបាទចាំទៅបានទៅជួបឈ្មោះបោះឆ្នោតអូនទៅហើយអីចុះអ្នកយើងអ្នកនិសាទទាំងអស់ហ្នឹងយើងបានទៅទាំងអស់គ្នាហើយចុះបាទយើងគ្រប់អាយុនាំគ្នាទៅចុះឈ្មោះណោះណាអូនណាអឺចេចេអើយនិយាយសួរចេចេបានចុះឈ្មោះអស់ណោះណាចេហើយហើយចុះមានប្រជាពលរដ្ឋណាដែលគាត់អត់បានដឹងពីនីតិវិធីចុះឈ្មោះណោះទេបាទអឺចុះយើងអ្នកនៅនិសាទមានមកអស់ណោះសួរគាត់អញ្ចឹងគាត់ដឹងហ្នឹងអត់តែទៅនិសាទគាត់មានដឹងថាគេមកចោះឈ្មោះបោះឆ្នោតនៅវត្តអង្កលយើងនេះនេះអូនបាទបាទដឹងហ្នឹងហើយអូនជួយបន្តគាត់ណាឲ្យគាត់ទៅចោះឈ្មោះបោះឆ្នោតណាបាទអរគុណមកអរគុណច្រើនអូនណាបាទគឺអប់មកនិយាយប្រៃអាឡូអប់មកបាទមកនៅនឹងឆ្នេរអង្កលពូអឺបងណាហើយបាទបាទបាទចាំពូមកតាមក្រោយមកបាទអឺមកឆ្នេរមកឆ្នេរមកកន្លែងមកបរ៉ែតមកអឺបាទបាទកន្លែងចុះឈ្មោះឆ្នោតគេរឿងមកដល់វត្តនេះហើយអ៊ំដឹងហ្នឹងណាឥឡូវនិយាយថាកាត់កាត់ឈ្មោះហ្នឹងអត់កាត់ទេទៅហ្មងយើងចុះឈ្មោះហ្មងមីងចាទៅចុះឈ្មោះហ្នឹងហ្មងបាទបើចុះមកមីងនៅវត្តអង្កលបានគេជូនទៅក៏បានដែរបាទអញ្ចឹងមិញជើញទៅប្រហែលដូចជា6 7ថ្ងៃទេចុះហ្នឹង6ថ្ងៃអត់អីដល់16ថ្ងៃណាឥឡូវថ្ងៃហ្នឹងក
ថ្ងៃនឹងអត់តាមធ្វើទេធ្វើធ្វើចាប់តាមធ្វើហ្នឹងអឺមីងនៅផ្ទះនេះយើងមានកូនចៅប៉ុន្មានអ្នកដែលគប់អាយុបាស់ស្នោអត់មាននៅឡើយមានកូនកូនគេមានគ្រួសារគេអឺចង់និយាយចង់និយាយថានៅមូនៅមូនៅនៅតែមួយគ្រួសារមួយគ្នាប៉ុន្មានអ្នកដែលគប់បាស់ស្នោ3អ្នក3បាទអញ្ចឹងជើងទៅអស់គ្នាមី3អ្នកទាំងខ្ញុំឥឡូវមីងជើងទៅបានទៅតែចិត្តនេះហីអត់អីទេណាបាទបើតាអើមានការបាយចាំខ្ញុំជូនទៅតាមថ្ងៃឯតិចកូនមកពីមួងសិនចាំទៅបាទបាទជើងទៅវិញបោះទៅដល់បងប្អូនគ្នាបាទបាទអរគុណច្រើនអរគុណមីងណាអឺមានស្អីហ្នឹងបានអីហ្នឹងលេងទឹកក្ហមហ៎សុំលេងផងយើងមានបានទៅបងប្អូនគ្នាទៅបាត់បានទៅហ្នឹងមានប្តីវាតោប្តីវាខាងអត់ទេតោទាំងអស់នេះមានប្តីទេពេលណាប្តីកូនទៅកណ្ដាលឲ្យគ្រប់អាយុឲ្យទៅទឹកបោះច្រើនមានទៅទៅចុះនៅហ្នឹងហើយទៅចុះឈ្មោះគេថាអត់ទាន់ទៅទេទៅចុះឈ្មោះគេគេហើយនៅទៅចុះឥឡូវគេទៅ15ឬ6ថ្ងៃដល់ថ្ងៃទាំងអស់គ្នាណាខាងទៅដល់ខ្ញុំចាំមកទៅលុះ5អស់ហ្នឹងចាអស់ហើយអូយគេមកអូកំផាត់មកពេកមកបាទគេខនហើយតែនិយាយថាចង់និយាយទៅមុខខ្ញុំយកសត្វបាតាមជើណាអូយជួអនៅនៅទៅទៅចុះណាមួយនោះអូចុះនៅទៅអូនអូនឥឡូវទៅចុះហើយហើយញ៉ាំចុះឈ្មោះអស់នោះមែនខ្ញុំហើយខ្ញុំទៅមកពុកសោមខ្ញុំញ៉ាំតោទៅចាំស្អែកណាស់តែបើដល់ចាំស្អែកក្បាលបន្តទៅណាចាំទៀតចាំមកឆ្នោតយកចាំដល់រយៈពេលពេកកាលណាយូរពេកគេផ្លាស់កាយយ៉ាងណាទៅបាក់តាលើទីទួលហើយនោះគេជាគេស្អាតគេខ្លះអត់ស្អាតគេអានេះមកថតអាប្រិកមួយអត់ចាំថតអាមេរិកឡាទីនមួយមកបានមកដល់ចិត្តស្រួលបងកាច់បាននឹងអើញញឹមឡើងយើងស្មានស្អាតណាស់មិញយើងស្អាតណាស់ញញឹមឡើងកំឡុងមកញញឹមមើលមកញញឹមឡើងគាត់មើលបានណាញញឹមមកទៅមកពុំសោមហ៎ញញឹមចាំទៅមកពុំសោមនេះតួងនេះទេអាមួយថតឲ្យលុយអាស៊ីកាមេរ៉ាហ៎ព្រោះយើងអត់តាន់ដល់ឈ្មោះណោះទូចណាមើលគៀមើលគៀមើលបាទយើងតាន់ទៅទៀតចឹងលឿនអ1 2 3តាមមកតាមមកនេះណោះប្រហែលអ្នកដែលប្រុសអាយុនៅប៉ះណោះតាមស្លងចុះឈ្មោះនៅណាអឺមានអ្នកពេញវ័យប្រហែលអ្នកដែលត្រូវទៅចុះឈ្មោះមកមានដល់អស់ដែរប្រហែលអស់ប្រហែលប្រហែល5នាទី1 2 3 6 5 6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 បាទនេះជាតបកិច្ចរបស់យើងវិជាពរដ្ឋណាណាបាទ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 អរគុណច្រើនខាងគ្រូជាតិនេះគ្នាគាត់គាំទ្រខ្លាំងខាងគ្រូជាតិមួយខ្ញុំជំរាបសួរមួយនេះសឡោឆ្ងាញ់ណាស់នេះសឡោអីណាផលិតណាស់ពាក់មួយណាអីណាសំណាមចាំគ្រូដាមអីសំបាយសំបាទមួយខ្ញុំហ្នឹងដល់ហើយដល់ហើយគួយសំសំសឡោផលិតមួយចាំមើលពាក់ថតមើលបាទអីឆ្ងាញ់ណាស់សឡោនេះណាឥឡូវថ្ងៃទៅញ៉ាំគេក្រាថ្ងៃនេះទៅចុះណោះហើយស្អែកវិញបង្ហាញចុងស្លឹកញ៉ាំវិញណា6នេះឥឡូវយើងទៅគ្រូជាតិយើងចោលឈ្នះទៅយើងចុះទៅបោះបើយើងអត់ទៅបោះមិនឈ្នះមិនចាញ់អញ្ចឹងថ្ងៃនេះគិតបាយហ្នឹងឯងបើមានផលិតច្រើនទៀតបែបបាយហ្នឹងបានមួយពេលហ่า52នេះ52ស្លឹកតែយើងដើរនេះយើងអត់មានថាផ្ទះគ្រូជាតិមិនគ្រូជាតិ
គឺខាងណាក៏យើងប្រាប់ថាខាងណាស្គាល់យើងខ្លែមថាយើងខ្លែមនិយាយលេងចោលព្រោះយើងដឹងថាគ្នាយើងអញ្ចឹងតែអញ្ចឹងឲ្យញៀបលាអស់បាទបាទបាទ